ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអាណត្តិណាស់វីឌីណេតនិយាយទាំងក្តុកក្តួលថាចិត្តមួយខែហើយដែលខ្ញុំបានបាត់បង់មនុស្សជាទីស្រឡាញ់ចាដូចដែលបងប្អូនបានជ្រាបហើយថាតារាចម្រៀងដែលមានប្រជាប្រិយភាពកញ្ញាវីឌីណេតដែលត្រូវ កូនស្រីបង្កើតរបស់តារាចម្រៀងជើងចាស់លោកហូលាវីបានជាសះស្បើយពីជំងឺកូវីដ-19ហើយតែពេលនេះកញ្ញាកំពុងតែបន្តធ្វើចតុល័យសិស្សឲ្យប្រកាសថាខ្លួនបានជាសះស្បើយពីជំងឺមួយនេះពិតប្រាកដមែនអស់រយៈពេលជិត1ខែមកនេះធ្វើឲ្យតារាចម្រៀងស្រីរូបនេះពិបាកចិត្តជាខ្លាំងអ្វីដែលកាន់តែសោកស្ដាយ នឹងមិនអាចបំភ្លេចបាននោះគឺជាការបាត់បង់អ្នកម្ដាយជាទីស្រឡាញ់ទៅទីដ៏សែនឆ្ងាយរហូតកញ្ញាមិនអាចនឹងលឺសំឡេងរបស់គាត់ជារហូតជាស្ដាយនៅថ្ងៃនេះតារាស្រីរូបនេះបានបង្ហោះសារបែបនេះថារយៈពេលជិត1ខែហើយដែលខ្ញុំមិនអាចធ្វើអ្វីបានច្រើនក្រៅពីស្ដាប់ចម្រៀងមើលរឿងអានសៀវភៅ ញ៉ាំបាយគេងហាត់ប្រាណបានតែតិចតិចជិត1ខែដែលគ្មានបានធ្វើការដែលខ្លួនស្រឡាញ់ជិត1ខែដែលខ្ញុំបានបាត់បង់មនុស្សជាទីស្រឡាញ់ជិត1ខែដែលខ្ញុំបានត្រឹមអង្គុយអាចតាមបង្អួចមើលមកក្រោមរយៈពេល ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាបនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា